សัพพะคะเวตังอะระหะตังสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทธะรัตนัตยัสสะខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1បឋមរតន1ព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាតយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធម្មកតិកាចារ្យទាំងអស់មានព្រះអង្គគ្រូព្រះធម្មវិបស្សនាជាមជ្ឈន្តិកីអ្នកសម្របសម្រួលក្នុងពធនៃឱកាសថ្ងៃនេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកម្ចាស់ភិក្ខុមនីធម្មបាឡាវភានមករាទានជាសម័យដើមទៀនប្រធានដើមបនចម្រើនពរញាតិញោមបាសកបាសិកាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានក្នុងទីនេះដោយសេចក្តីរាប់អានដែលជ្រាលជ្រៅទាំងខ្ញុំកណាត្មាភាពនឹងគឺបានឱកាសក្នុងការរតនាពធមកសម្ដែងនិងចិត្តចង់បញ្ចប់ហើយហើយញាតិញោមទៅស្ងាត់ខាងក្រោយអស់ហើយគណៈអញ្ចឹងញាតិញោមស្ងាត់10នាទីទៅណាញោមណាដើម្បីស្ដាប់ពធទាំងអស់គ្នាសូមអនុមោទនីខ្ញុំបកណ្ណាអាត្មានឹងបានស្ដាប់នៅធម្មទេសនាមកមានលាយឡំជាមួយនឹងការសោចសប្បាយរបស់ញាតិញោមនឹងហើយក៏មានការសម្ដែងអំពីរឿងរ៉ាវលោកច្រើនចែកជូនញាតិញោមស្ដាប់សុខសុខទេនាំគ្នាហែកគេគ្នាឯងចាប់ប្រាប់ញាតិញោមអស់លោកខ្លាចខ្មោចមែនទេញោមមែនតាចាំចង់បន្តិចអាត្មានិយាយរឿងលោកតាខ្លាចខ្មោចមួយទៀតរឿងហ្នឹងរឿងមែនតែនអាត្មាទៅបួសតែនិយាយធោះសិនអាត្មានឹកឃើញពាក្យរបស់ព្រះបរមពោធិសត្វកាលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទាន់បានត្រាស់ដឹងណាញាតិញោមព្រះអង្គមិនទាន់បានត្រាស់ដឹងស្ថិតនៅក្នុងកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បំពេញនៅពុទ្ធការកធัวដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គទ្រង់អន្ទោលក្នុងភពជាតិកំណើតក្នុងកំណើតមួយនោះព្រះសម្មាសម្ពុទ្ធព្រះអង្គកើតនៅក្នុងកំណើតជាសត្វសេកញាតិញោមស្គាល់សត្វសេកដែរស្គាល់ហើយមិនបបាក់ស្គាល់ទេតែឥឡូវវាមិនសូវសបោបាត់អស់ហើយនឹងហើយកាលព្រះសម្មាសម្ពុទ្ធព្រះអង្គកើតជាសត្វសេកក្នុងកាលនោះជាសេកបរមពោធិសត្វហើយជាសេកដែលលុះនៅក្នុងគុណធម៌នឹងអាត្មាមិនលើករឿងរ៉ាវអីទេប៉ុន្តែកាលមួយហ្នឹងព្រាហ្មណ៍ដែលជាម្ចាស់ស្រែហ្នឹងចាប់សេកហ្នឹងបាន
ហើយក៏បានសួរសួរសេកហ្នឹងណាសួរសេកហ្នឹងមិនបានជាអ្នកឯងស៊ីស្រូវសល័យយើងហ្នឹងហើយអ្នកឯងហ្នឹងពំទៅកាន់ព្រៃរកាហ្នឹងទៀតហ្នឹងតែលើពេលអញ្ចឹងទៅសេកប្រាប់ថាខ្ញុំបានជាពំនៅស្រូវសល័យហ្នឹងទៅទៀតហ្នឹងដោយអាស្រ័យការប្រាថ្នាដោយបុណ្យព្រោះខ្ញុំនឹងឯងនៅមានឪពុកម្ដាយចាស់ជរានិងកូនខ្ចីដែលមិនទាន់ដល់ស្លាប់ព្រោះព្រាមដឹងទេថាបណ្ឌិតទាំងឡាយតែងតែពោលថាបញ្ញកម្មទាំងឡាយជាកំណប់នឹងលោកផ្ដើមពាក្យហ្នឹងណាញាតិញោមពុទ្ធបរិស័ទយើងនឹកឃើញហើយយើងក៏ជ្រះថ្លាជាមួយពាក្យហ្នឹងដែរថាកំណប់គឺបញ្ញកម្មបញ្ញកម្មទាំងឡាយជាកំណប់នឹងយើងក៏បីនាំគ្នាក៏ពូនឡើងនឹងគឺបុណ្យកុសលបញ្ញកម្មគឺបុណ្យកុសលតែមានកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់ភាវនាជាដើមនឹងយើងក៏បីក៏ពូននឹងយើងមិនក៏ធ្វើយើងមិនក៏បីធ្វើឲ្យរិចរិលទៅទេនឹងទោះបីជាវាបានតិចច្រើនអីអីយ៉ាងណានឹងសູ້ធ្វើម្ដងបន្តិចម្ដងបន្តិចកុំឲ្យធ្វើបន្តិចម្ដងបន្តិចម្ដងនឹងញាតិញោមចំណាំអាត្មាចំណាំឃើញបើថាជ្រះថ្លាមកប្រាវចឹងទៅធ្វើមកប្រាវចឹងទៅអស់លុយឲ្យលេងចាំធ្វើថ្ងៃក្រោយទៀតអត់ហើយហេតុតែកាលណាតែអត់ចិត្តហ្នឹងវាមិនល្អវាសៅមកចឹងដែរណាញាតិញោមធ្លាប់ដែលថាមានលុយធ្វើបន់អីចឹងទៅស្រាប់តែលុបពេលឥឡូវហ្នឹងចង់ធ្វើបន់អត់មានលុយចាប់ផ្ដើមខូចចិត្តតឯងចឹងទៅហើយកាលដល់ពីសបោបច្ច័យសបោលុយអីហ្នឹងធ្វើបន់ហឹកហឹកហះនៅមានគេស្គាល់គេរាប់គេអានអីចឹងទៅហើយដល់ពេលអស់លុយចាប់ផ្ដើមដេកចងំម្នាក់ឯងបៀមຕົកស្អិតទ្រូងម្នាក់ឯងចឹងទៅអាហ្នឹងវាមានចឹងអាត្មាបានចំណឹកឃើញរឿងហ្នឹងអាត្មាថ្ងៃមុនហ្នឹងទៅទេសនានៅស្រុកនេះស្រុកសិទ្ធកណ្ដាលហ្នឹងមកវិញញោមម្នាក់ក៏សុំដោយសារផ្លូវក៏សុំដោយសារផ្លូវហ្នឹងហើយក៏ថាពីមុនមានញោមម្នាក់នៅចិត្តផ្ទះគាត់នឹងសបោលុយធ្វើបន់អើយធ្វើបន់ទៅដល់ណាក៏ដល់ដែរទៅណាក៏បានដែរទៅលើពេលឥឡូវអស់អាលេងទៅផ្ទះក៏អត់សល់ដែរនឹងធ្វើអញ្ចឹងឯងមិនស្រួលទេណាញោមនឹងធ្វើអញ្ចឹងអីអស់ហាអញ្ចឹងបានអាត្មាថាជ្រះថ្លាអីហ្នឹងធ្វើបន្តិចបន្តិចអញ្ចឹងទៅធ្វើជាមួយព្រះអង្គគ្រូមករាក៏ដោយព្រះអង្គគ្រូឡុងសុភាពក៏ដោយធ្វើជាមួយអាត្មាក៏ដោយហ្នឹងក៏បីធ្វើដោយបញ្ញាព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងប្រសោតមួយព្រះអង្គសម្ដែងថាមនុស្សទុនខ្សោយបំផុតហ្នឹងគឺមនុស្សទុនបញ្ញាហ្នឹងឯងអត់មានទុនខ្សោយដោយកម្លាំងអត់មានទុនខ្សោយដោយការមានអវ័យអវ័យមានរោគអីផ្សេងផ្សេងទេគឺថាមនុស្សអ្នកទុនខ្សោយបំផុតហ្នឹងគឺទុនដោយបញ្ញាហ្នឹងឯងកាលណាតែមិនមានបញ្ញាជាបុគ្គលអ្នកទុនខ្សោយចេញហ្នឹងឯងហើយបុគ្គលអ្នកមានបញ្ញាធ្វើអីអីចម្រើនគុណធម៌អីហ្នឹងក៏វាអត់កើតហ្នឹងគុណធម៌ហ្នឹងឯងធ្លាក់ប្រព្រឹត្តចឹងទៅញាតិញោមសូមបីត្រឹមតែគុណធម៌ឋានសិលហ្នឹងក៏ធ្វើមិនបានដែរដោយព្រះអង្គសម្ដែងក្នុងប្រសូតហ្នឹងព្រះអង្គសម្ដែងថាអិតហេវៈនិចាំងលបតិបេចៈបាពេនតមណោសពដ្ឋតមណោពាលោសៃលេសោអសមាហេតោព្រះអង្គសម្ដែងថាបុគ្គលពាលមានចិត្តអាក្រក់ក្នុងទីទាំងពួងព្រោះអាស្រ័យមិនមានបញ្ញានឹងឯងកាលណាតែមិនមានបញ្ញាជាគ្រឿងពិចារណាជាគ្រឿងត្រេះរិះប្រកបតដោយយោនិសោមនសិការៈហ្នឹងគឺមនុស្សហ្នឹងតែងតែងាយនឹងធ្លាក់ក្នុងការគិតអាក្រក់ហ្នឹងហើយបុគ្គលអ្នកគិតអាក្រក់ហើយទៅទីណាក៏អាក្រក់ដែរញាតិញោមមិនអញ្ចឹងទេណា
កាលណាតែចិត្តអាក្រក់ហើយចិត្តមិនល្អហើយនឹងទៅអាណាធ្វើអីក៏អាក្រក់ដែរអញ្ចឹងយើងស្ដាប់ធម៌យើងចម្រើនកុសលនេះព្រះអង្គសម្ដែងថារមែងព្យាយាមនៅក្នុងការលះនៅអកុសលដោយការចម្រើនបញ្ញានឹងឯងហើយដូចក្នុងពេលនេះអញ្ចឹងញាតិញោមធ្វើបន់ឆ្លងសភៅនឹងចែកជាធម្មទានជាការបណ្ដោះពូជបញ្ញាទៅកាលណាតើអត់មានបញ្ញាហើយនឹងកំសត់ប្របាកណាស់ញាតិញោមកំសត់មែនទេណាអានឹងអត់បញ្ញានឹងហើយប្របាកណាស់កំសត់ណាស់ញាតិញោមគេស្ដាប់ធម៌ជ្រះថ្លាបានសម្រេចគុណធម៌បានទៅជាកល្យាណបថជនបានទៅជាអរិយបុគ្គលបានទៅជាសោតាបានទៅជាសកតាបានទៅជាអនាគាបានទៅជាអរហត្តអរហត្តឯងណាទៅធ្លាក់នៅក្នុងអបាយភូមិប្រុសចឹងទៅជើង2ជើង4កតុយ1សកជា2ចក្រឹងចឹងទៅអាហ្នឹងវាអត់មានបញ្ញាអត់មានបន់ទេខ្វះអីញាតិញោមហើយឥឡូវនឹងញាតិញោមមើលញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងសុទ្ធសឹងតែជាអ្នកមានបុណ្យទៅធ្វើបុណ្យចម្រើនកុសលចឹងទៅបានកើតមកជាមនុស្សមានរូបសម្បត្តិហ្នឹងក៏ស្អាតស្អាតល្អល្អហើយមនុស្សអត់បុណ្យហ្នឹងទៅខ្សោយបុណ្យចឹងទៅមកជាមនុស្សដែរក្រទ្រពអីចឹងទៅចង់មកធ្វើបុណ្យស្ដាប់ធម៌អីគេនឹងសម្លៀកបំពាក់មិនសមរម្យអីចឹងទៅមហានមកមុខឯនៅអែបអែបជាងអីចឹងទៅមិនថាញាតិញោមនេះទេអាត្មាថានោះទេព្រោះអ្នកនៅនេះសិតតែស្អាតអ្នកនៅជាងក៏ស្អាតដែរមកអមាញ់ហ្នឹងហ៎នឹងគឺញាតិញោមដោយសារអីដោយសារតែយើងខ្វះបុណ្យអាហ្នឹងហើយខ្វះបុណ្យហ្នឹងយើងក៏បីចម្រើនណាញាតិញោមហើយមនុស្សអត់បុណ្យមនុស្សអត់សិលមនុស្សអត់ទានណាបីដូចជាទឹកប្រៃអញ្ចឹងបងគ្រូសំដែងពីរឿងទឹកប្រៃញាតិញោមទឹកប្រៃស្រេកប៉ុណ្ណាមនុស្សអស់កម្លាំងប៉ុណ្ណាចង់ងូតក៏ងូតមិនបានចង់ផឹកក៏ផឹកមិនបានដែរមែនទេមែនទេញាតិញោមញាតិញោមហូបទឹកសមុទ្រឆ្ងាញ់ដែរញាតិញោមឆ្ងាញ់ទឹកអំបិលដែរអត់ឆ្ងាញ់ទេឲ្យតែទឹកប្រៃហូបមិនបានទេយ៉ាងណាមិញបុគ្គលជាអសប្បរោះបងសំដែងថាសព្វថតមនោពាឡោបងសំដែងថាបុគ្គលអ្នកមានចិត្តអាក្រក់ក្នុងទីទាំងពួងហ្នឹងអ្នកណាអ្នកណាក៏នៅមិនបានដែរដូចទឹកសមុទ្រចឹងចង់ផឹកក៏ផឹកមិនបានដែរហើយបើកាលណាតែគេនៅចិត្តមិនបានគេមិននៅចិត្តទេមែនទេញាតិញោមចឹងយើងក៏បីធ្វើជាមនុស្សទឹកសាបធ្វើជាមនុស្សទឹកត្រជាក់មនុស្សរស់នៅស្រួលអ្នកដតីណាណានឹងឯងរស់នៅបានសบายជាមួយយើងនឹងការចម្រើនបុណ្យការចម្រើនកុសលជាសញ្ញានៃបុគ្គលអ្នកស្រឡាញ់សេចក្តីសុខបុគ្គលអ្នកស្រឡាញ់សេចក្តីសុខបុគ្គលក៏បីធ្វើបុណ្យឡើងអញ្ចឹងខ្ញុំមកកណ្ដាអាត្មាលើកឡើងរៀបរាប់មកអញ្ចឹងញាតិញោមយើងក៏បីប្រឹងប្រែងហើយយើងធ្វើបុណ្យថ្ងៃនេះមិនមែនថាត្រឹមតែយើងជួយប្រសងប៉ុណ្ណឹងឯងអាការជួយហើយដោយព្រះអង្គគ្រូភិនមករាអីហ្នឹងមានស្នាដៃហើយណាដែលលះបង់កម្លាំងកាយចិត្តកម្លាំងកាយយពលហ្នឹងឯងនិពន្ធសរសេរសភុបានទៅនឹងកូនអ្នកស្រែសោះណាកូនអ្នកស្រែដូចអាត្មាដូចព្រះអង្គគ្រូភិនមករាអីសោះណានឹងមិនអាចមានលទ្ធភាពរៀនសូត្រដល់បរិញ្ញាបត្រដល់អនុបណ្ឌិតអីហើយសរសេរសភុព្រះអង្គគ្រូអក្យវង្សាវខែ5ហ្នឹងតែបានមួយក្បាលដែរតែដើម្បីជាស្នាដៃចឹងទៅនឹងមិនធម្មតាញាតិញោមមែនតែនទៅទាំងប្រមាណអង្គហ្នឹងទាំងអាត្មាទាំងព្រះអង្គគ្រូហ្នឹងដែលគិតថាបានដល់ថ្ងៃនេះអត់
បើលោកអាត្មាមិនដឹងទេតែអាត្មាខ្លួនឯងនឹងដើរសម័យតែបានជួបញាតិញោមឯកឧត្តមលោកជំទាវអុកញ៉ាអីចេះទេញាតិញោមស្អាតស្អាតនៅភ្នំពេញចេះទេហើយនៅស្រុកអាត្មានឹងស្រុកតលេផងនឹងសម័យតែពីរឿងសណាញ់ម៉ងនឹងឯងហើយតលពេលមកបួសថ្មីថ្មីញាតិញោមនិយាយរឿងខ្លួនឯងដោយព្រះអង្គគ្រូអក្យវង្សាបន្តិចនិយាយរឿងបួសដបងនឹងនិយាយពីមនុស្សមិនមនុស្សនឹងមិនដឹងស្អីទេខ្ញុំឲ្យសមិសមុខនឹងមិននៅដបងមិនស្អាតដូចឥឡូវទេនឹងមកបួសដបងនឹងស្គមខ្មៅឥឡូវខ្មៅដដែលទេប៉ុន្តែគាត់ថាក្រន់បន្តិចបន្តិចនឹងមកដបងនឹងថាស្អីក៏អត់ចេះដែរមិនបាច់ចាំសរសេរសភើមួយក្បាលទេញាតិខ្ញុំ2015អាត្មាសរសេរបានមួយក្បាលដែរតែឥឡូវហ្នឹងរវល់ច្រើនញាតិខ្ញុំអត់ទាន់បានធ្វើអីទៀតទេពីក្មេងហ្នឹងមិនត្រឹមតែមិនបានសរសេរសភើអញ្ចឹងល្ងងដល់ថ្នាក់ថាស្អីក៏អត់ចេះដែរញាតិខ្ញុំទៅបនខ្មោចដបងហ្នឹងអាអាត្មានិយាយរឿងអាត្មាទៅបនខ្មោចល្ងងដល់ថ្នាក់ត្រឹមតែទឹកកោការហ្នឹងមិនដឹងគាត់ធ្វើម៉េចឆានបានឆានផងមែនណាញោមមែនណាណែដូចគេប្រកែនអញ្ចឹងអាប្រដាប់គាត់គាត់អញ្ចឹងអាអាត្មាទៅបនខ្មោចតបនខ្មោចអង្គុយក្រោមគេហ្នឹងគេប្រកេនអាទឹកហ្នឹងគេប្រកេនអាទឹកស្អីទឹកកោជុលហ្នឹងឯងហ្នឹងហើយតលាពេលមើលសលឹងលើសលឹងក្រោមអាហ្នឹងគេគាត់ធ្វើម៉េចបានឆាន់ហ្នឹងចង់ឆាន់ណាញោមមិនដឹងអាហ្នឹងរសជាតិអាម៉េចទៅទៀតណោះហើយតលាពេលគេប្រកេនហើយហ្នឹងចង់ឆាន់ហើយតលាពេលចង់ឆាន់អញ្ចឹងគួយសម្លឹងមើលអញ្ចឹងណាញោមចង់ឆាន់ហើយតលាពេលមិនដឹងគាត់ធ្វើម៉េចហើយតលាពេលចេះតែចាំមើលលោក4 3អង្គខាងលើហ្នឹងថាពេលណាអង្គ3អង្គហ្នឹងលោកគោះលើហ្នឹងចេះចាំមើលចាំមិនបានប្រមាណញោមអវលតែសង្រួមឆ្ងោកឆ្ងោកងោកងើបមុខឡើងគេគោះខ្ទេចគេគោះបាត់ទៅ3កំប៉ុងឯនេះចង់ឆាន់ចង់ងប់មានបានគោះឲ្យកាត់អត់ចេះគោះកាន់អាហ្នឹងមួយកំប៉ុងហ្នឹងទៅកត់ទៀតកំចោមិនបានគោះយកទៅកត់ទៅសួរដល់កត់គោះហ្នឹងលោកបង្រៀនគោះអាហ្នឹងបានចេះឆាន់ហើយចឹងទៅហើយមិនតែប៉ុណ្្នឹងឯងអាត្មាល្ងងតាំងទៅពីអត់ស្គាល់ទឹកក្លុកទៀតណាញោមអាទឹកក្លុកយើងហូបមួយថងមួយថងមួយកែវមួយកែវហ្នឹងពីក្មេងសម័យនោះគេលោកតែញ៉ាំទឹកក្លុកហ្នឹងមកយកមកលាយមួយអំបុកអស់ញោមខែអំបុកអស់លាយមួយអំបុកអាត្មាហ្នឹងលោកឲ្យទៅទិញទឹកក្លុកហើយតែលពេលទិញទឹកក្លុកលោកថាឲ្យទៅទិញទឹកក្លុកអាត្មាមិនស្គាល់ទឹកក្លុកហ្នឹងទឹកអាម៉េចអាត្មាស្គាល់ទឹកក្លុកជើងកោពីក្មេងណាមើលតកោអត់ថាទឹកក្លុកសម័យអារឿងទឹកក្លុកជើងកោនឹងតលពេលលោកឲ្យទៅទិញសួរលោកតាមត្រង់លោកគ្រូអាទឹកក្លុកហ្នឹងអាម៉េចទៅលោកថាអាហ្នឹងមានកែវប៉ុណ្ណេះមួយវែងហើយគេដាក់ខ្សែដាក់អីហើយគេដាក់ផ្លែឈើចិតចិតទៅក្លុកទ្រុលម៉ត់ម៉ត់អាហ្នឹងហើយតែទៅផ្សារដើរសម្លឹងមើលអញ្ចឹងទៅឃើញគេដាក់ពុះទ្រុលអាហ្នឹងដើរសម្ដៅទៅសួរគេអាហ្នឹងទឹកក្លុកឯអីគេប្រាប់ទៅអត់ដឹងអីទេញាតិញោមអើយហើយលោកតាហ្នឹងចូលចិត្តប្រើអាត្មាទៀតថាអាត្មាហ្នឹងអត់ចេះខ្លាចខ្មោចជិះកង់យប់យប់អីហ្នឹងអត់ចេះខ្លាចទេធ្លាប់នៅព្រៃនៅអីចឹងណាតែដល់ពេលនិយាយរឿងអត់ចេះខ្លាចខ្មោចអាត្មានិយាយរឿងមួយរឿងហ្នឹងពិតមែនតើញោមមិនកុហកដោយលោកចាស់សុផែនទេរឿងហ្នឹងមែនតើណាញោមលោកតាមួយអង្គហ្នឹងកត់ជើងមកខាងស្ដាំកត់ជើងខាងស្ដាំហើយតបនខ្មោចនំផ្លោអទេសភ្លើងមុខផ្ទះអាត្មាហ្នឹងហើយខ្មោចហ្នឹងអ្នកក្រញោមហើយការភ្លៀងសិចស្រេចអាខែប្រសាហ៎ហើយគេជួមកផងត្រឹមចកុងណាញោមហើយជាងផ្ទះគេហ្នឹងបាំងស្លឹកហ្នឹងបាំងស្លឹក
នឹងតែពេលចង់ទៅគេដាក់ខ្មោចនឹងចំទៅលើក្តារក្តារងើវែងណាញោមហើយក្តារនឹងវារៀងផត់ចង់ហើយលោកតាកត់ជើងនឹងគេលើកដាក់មុនគេលើកដាក់អាលើក្បាលអាសនៈអង្គុយលើគេក្បែរខ្មោចនឹងញោមហើយទៅពេលមានតាមានយាយចឹងណាហើយចៃដន់ឯងលោកបងមកអង្គគូសោតស្ដាំនឹងដើរមកឡើងមកក្រោយគេជន់ចុងក្តារនឹងមកជន់វឹបមកខ្មោចងើបឆ្កឹងមកញោមអាត្មានេះតាមអធិអាអាជាស្លាក់នឹងប្រុចប្រុងដៃអាសនៈនៅខាងត្បូងផ្ទះគេនឹងហើយនិយាយពីលោកតាកត់ជើងទៅណារួចដៃយាយញោមជួយកណាផងជួយកណាផងមានទៅណារួចញោមនៅក្បែរខ្មោចនឹងតែឥឡូវលោកសកុតបាត់ហើយលោកអាយកំអស់រឿងយប់ហ្នឹងអីសកុតដៃញោមលោកតានឹងកត់ជើងនឹងគេហក់ចោលអស់អាចារ្យក៏រត់យាយក៏រត់លោកក៏រត់នៅលោកតានឹងមួយកត់ជើងមកខាងជួយកណាផងជួយកណាផងស្រាច់ឲ្យក៏លួចលើផ្ទះហ្នឹងនឹងបានអាត្មាថាអារឿងខ្លាចខ្មោចនេះមិនមែនតែញោមញោមទេកុំអាងបន្តិចទេមកសុំលេអត់សុំទុបល័យឈប់ខ្លាចខ្មោចឈប់មកមិនបើលោកខ្លាចដែរហ្នឹងហ្នឹងអាត្មាហ្នឹងឥឡូវហ្នឹងរៀងក្រាន់តិចហើយញោមពីក្មេងក្មេងហ្នឹងនៅខ្លាចខ្លះដែរមិនថាមិនអត់ទេខ្លាចភ័យភ័យប៉ុន្តែឥឡូវហ្នឹងដូចជារៀងចាស់ទុំណាឥឡូវចាស់ហើយនឹងលែងសូវខ្លាចហើយញោមនៅតែឯងនៅឯងហ្នឹងក៏លែងសូវអីនឹងអាត្មាវិលមកអញ្ចឹងហើយថាមកក្មេងក្មេងចំណន់ពេលដើមដូចអាត្មាអីហ្នឹងកូនអ្នកស្រែកើតមកមិនដែលនឹកសម័យបានជួបញាតញោមចេះទេញាតញោមម៉ៃហើយឥឡូវហ្នឹងបានមកទេសនាឲ្យញាតញោមស្ដាប់ចេះទៀតក៏មិនមែនន័យតែខ្លួនឯងហ្នឹងប្រសើរជាងញាតញោមអីដែរតែគ្រាន់តែថាញាតញោមហ្នឹងវល់តែកិច្ចការងារលក់ដូរចិញ្ចឹមជីវិតរកស៊ីអីចឹងទៅស្ដាប់ធម៌កើតអត់ធ្វើរៀនធម៌រៀនអីមិនបានច្រើនពឹងទៅលើប្រសងពួកអាត្មាហ្នឹងទេសនាបញ្យលអីចឹងទៅអីក៏ចេះតែប្រឹងប្រែងបន្តទៅទៀតទៅញាតញោមមកពេលហ្នឹងក៏ជួយលើកម្លាំងចិត្តលោកអីចឹងទៅណាជួយលើកម្លាំងចិត្តលោកស្នាដៃកសាងបានហើយកសាងជាសភៅអីអីទៅក្រោយទៀតហ្នឹងអាចមានសភៅអីផ្សេងទៅទៀតចឹងទៅអាត្មាហ្នឹងក៏សូមលើកទឹកចិត្តព្រះអង្គគ្រូដែរបែបប្រឹងប្រែងកសាងសភៅហ្នឹងជាធម្មទានដល់ញាតញោមហើយញាតញោមក៏ជួយចឹងទៅហើយព្រះអង្គគ្រូអតៈចិត្តអតៈគិរវៈតោឡងសភាព្រះអង្គគ្រូក៏កសាងសភៅអានឹងកសាងខុសតែអាត្មាទេនេះពីអ្នកអាចារ្យនេះពីអ្នកអាចារ្យហ្នឹងនៅខែ5ហ្នឹងតើទៅហ្នឹងណាខែ5ហ្នឹងមួយញោមបងអាចារ្យហ្នឹងក៏ទាំងអស់គ្នាហ្នឹងស្រស់ស្រួលគ្នាទៅដំណើរធម្មយាត្រាពេញបន់នៅរតនគិរីញោម5ខែមណ្ឌលគិរីរតនគិរីស្ទឹងត្រែងព្រះវិហារនិងសៀមរាបហើយទៅហ្នឹងគឺធម្មយាត្រាតាមខែប៉ុន្តែដង្ហែប្រពុតតរូបកសាងអំពីថ្មកៅហ្នឹង50ព្រះអង្គទៅជាមួយផងកំទៅស្ងាត់ស្ងាត់យកព្រះទៅតាមផងញោមហ្នឹងហើយទៅហ្នឹងគឺចាកចេញដំណើរថ្ងៃទី12ខែ5ថ្ងៃឡានម្លាក់30រៀលឯងមិនច្រើននេះញោមពុជិះ4 5ថ្ងៃនោះមិនជិះមួយថ្ងៃទេណាជិះយូរហ្នឹងញាតញោមអាត្មាកសាងប្រពុតតរូបហ្នឹងកសាងនោះទៅធ្វើនៅខេត្តពោធិ៍សាត់នោះនៅស្រុកកំណើតខ្លួនឯងកសាងកំងជាងធ្វើនឹង50ព្រះអង្គហើយបញ្ញិតញោមចូលតទៅទៀតបានលើសនឹងទៀតក៏រត់តអតែមួយអង្គ130ដុល្លារទេញាតញោមកសាងហើយអាត្មាមិនមែនមិនគិតទេយកទៅដាក់នៅនឹងទី1វត្តនឹងកន្លែងវិបស្សនាទី2វត្តនឹងកសាងថ្មីទី3វត្តនឹងនៅព្រំបតលខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមតែម្ដងយើងកសាងវត្តទៅក៏វត្តខ្មែរយើងដែរញាតញោម
យើងយកទៅដាក់នៅតំណឹងទៅហើយប្រសងនៅក្នុងព្រៃអញ្ចឹងយើងយូរយូរទៅមើលលោកម្ដងអញ្ចឹងទៅណោះកុំឲ្យយើងនៅតែភ្នំពេញធ្វើបន់តែគ្នាយើងឯគ្នានៅក្នុងព្រៃនោះបានអីឆាន់មែនទេញោមអញ្ចឹងចេះតែទៅទៅអាត្មានឹកឃើញថាទៅស្រុកណាស្រុកណីអីហ្នឹងក៏សម័យឃើញលោកលោកនៅតាមស្រុកស្រែជនបទអត់មានអីឆាន់អីចឹងណាចេះតែនាំញាតញោមពុតបរិស័ទទៅចឹងទៅមានបងអាចារ្យគាត់แนะនាំចឹងដែរជាគណៈកម្មការទៅជាមួយគ្នាចឹងញាតញោមចង់ទៅចឹងអីញាតញោមជើញទាំងអស់គ្នាណាញោមហ្នឹងប៉ណ្ណឹងចាស់ញាតញោមចម្រើនពរញាតញោមប៉ណ្ណឹងឲ្យធរទេសនាក៏បានច្រើនដែរមកដល់ពេលនេះ3កន្លែងហើយហ្នឹងហ្នឹងរៀងអស់ខ្ចលដែរហើយញោមឲ្យអត់ហ៊ានឆាន់ភេទជាខាងលោវារស់មយូរអីចឹងនឹងឆានតែទឹកសតហើយដឹងហើយឥឡូវរៀងក្រែចុងក្រោយនឹងរៀងខ្សត់ខ្សត់ខ្សោយ power ហើយបានប៉ុណ្ណឹងញាតិញោមណាហើយសូមលើកបន់កុសលជូនញាតិញោមទាំងអស់គ្នាបន់កុសលទាំងឡាយណាខ្ញុំមកកណាអាត្មាបានធ្វើពិសេសធម្មទានដែលផ្សាយពធ24ម៉ោងចំណាយក្នុងមួយខែជាង3000ហ្នឹងសូមចែកបន់ញាតិញោមរាល់រាល់ខែរាល់រាល់ឆ្នាំកសាធម្មទានអាត្មាផ្សាយពធហ្នឹង7ឆ្នាំហើយសរុបបន់នឹងជូនញាតិញោមទាំងអស់គ្នាសូមបានបញ្ញាសមាធិទាំងអស់គ្នាអនុមោទនីណាស់ខ្ញុំកណ្ដាចូលរួមប៉ុណ្ណឹងលើសលោះបះខាតយ៉ាងណាសំស្ដាប់ព្រះអង្គគ្រូវិចារតិការវត្តច្បាមអំពៅបន្តសូមអនុមោទនីអឺសំតិចទៀតវត្តជុអឺនឹងចេះវត្តជុនឹងដែលបាត់លឺសំឡេងមួយអាទិត្យនឹងដោយសារតែខ្ញុំកណ្ដាអាត្មានឹងដោអង្តែនអង្តែនចាស់នឹងគេឈប់ជួលឲ្យអង្តែនចាស់គេឈប់ជួលឲ្យរើអង្តែនថ្មីទៅដាក់អង្តែនថ្មីនឹងឥឡូវនឹងលឺជាងមុនជាពិសេសញាតិញោមនៅប៉ែកខាងកើតនេះលឺមុនព្រោះអាត្មាបាញ់មកខាងនឹងវិញអឺសប្តាហ៍ថ្ងៃនឹងផ្សាយលឺវិញហើយលោកគ្រូលឺ2ថ្ងៃវិញហើយចឹងញាតិញោមអាចស្ដាប់97.25វិញហើយអង្តែននឹងលើកបានចប់សពគ្រប់ហើយហ្នឹងណាញាតិញោមស្ដាប់អាត្មាផ្លិចចម្រើនពរដែរអខានផ្សាយប្រហែលតែមួយអាទិត្យដែរអញ្ចឹងណាចឹងសូមញាតិញោមបន្តស្ដាប់ធម៌ទៀតសមនមោទនីអាទុសា